ចូលហើយចូលហើយ នេះមកស៊ីម៉ាញ់ ហើយទៅពេលធ្លាក់ភ្លៀងដឹងថានៅមិនសក់ទេដោយសារអីឃើញត្រីវាឡើងច្រើនពេកហើយក៏ចាប់ផ្ដើមទាញបកាយពីក្នុងឃ្លាំងដើម្បីទៅដាក់យប់នេះហើយយើងចាប់បាននុយកាប់បាននុយបានហើយក្រែគ្រឿនដែរគឺនុយដីកាប់ក្រោយផ្ទះហ្នឹងឯងហើយយប់នេះយើងចេញទៅដាក់បកាយទៀតដែរហើយនេះគឺជាសកម្មភាពយើងដាក់រួចហើយយើងដើរមើលម្ដងហើយត្រីទី1គឺត្រីអណ្ដែងអណ្ដែងរឹងនេះគេហៅអណ្ដែងរឹងគឺខែនេះសម្បូរអណ្ដែងរឹងហើយប្រឡងនេះគឺជាប់រុំខ្លាំងស្មានតែត្រីធំប៉ុណ្ណាដែរតែត្រីក្រាញ់ត្រីក្រាញ់ក៏ធំដែរហើយនុយដីនេះត្រីក្រាញ់ចូលចិត្តហូបណាលបងក្រាញ់នេះចូលចិត្តណាដាក់ស៊ីដាក់ស៊ីស៊ីមកផ្កាយខ្លះជឿបតគ្នាហើយកន្លែងនេះកូនត្រីហៅថាទីរក់ត្រីមិនទាន់នឹងដឹងក្តីផងមកជឿបត្រីគេណាទូចមិនហើយទូចជាងផ្លែបកាយទៀតហើយកន្លែងនេះជាប់បានដៃមួយទៀតនៅកលុកទូចហើយទឹករាក់តែមានត្រីជាប់ដែរហើយនេះគឺបកទី1ដែលយើងមើលហើយគឺបានត្រីគួរសមដែរនេះគឺជាបកទី1យើងមើលអញ្ចឹងយើងត្រៀមទៅមើលជើងទី2ទៀតហើយជើងទី2នេះដំបងត្រីដំបងគឺចូលត្រីក្រាញ់ទៀតដែរដោយសារខែភ្លៀងនេះត្រីក្រាញ់ឡើងច្រើនណាតាណាក៏មានក្រាញ់ដែរហើយប្រឡងកន្លែងតានេះគឺស្អាតហើយឲ្យតែទាញយឺតយឺតចេះហើយដឹងតែដែងហើយកន្លែងនេះមកបកងនេះគឺស៊ីខ្លាំងណាទៅមើល3ដងចប់ទាំង3ដងហើយប្រឡងតកួនយើងនេះក៏មិនណយដែរប្រឡងតកួននេះក៏ត្រីច្រើនខ្លាំងដែរដោយសារតែជៀបដែងមួយធំវារុំជៀបយូរពេកវារុំក្នុងស្មៅតែអត់ដាច់មើលទេដោយសារផ្លែយើងល្អដែរតែយើងអេមដែរអញ្ចឹងជាប់មួយមួយគឺដឹងតែនៅរុំប៉ុណ្ណាក៏នៅត្រីដែរហើយខ្វេះទាញខ្វេះទាញស្មៅហ្នឹងទ្រាំតែបានត្រីមកឡើងមកលកោអញ្ចឹងអណ្ដែងធំដែរអណ្ដែងនេះអណ្ដែងរឿងមែនតែធំណាត្រីវាចេញពីស្រះមកណៅហ្នឹងហើយជាប់តែអណ្ដែងជាប់តែក្រាញ់រំបានឃើញទក់មួយអញ្ចឹងកន្លែងនេះជាប់ត្រីទក់មួយរំបានត្រីទក់មួយដោយសារដាក់នុយដីត្រីទក់វាមិនសូវស៊ីហើយយើងដាក់នុយកូនកែបីវាស៊ីខ្លាំងត្រីទក់តែដាក់នុយដីលិចអញ្ចឹងវាជាប់មួយមួយងាយជាប់ទេត្រីទក់កម្រជាប់ជាប់ជាពិសេសត្រីអណ្ដែងត្រីក្រាញ់ជាពិសេសត្រីក្រាញ់នេះតម្រង ដីបើមិនត្រីក្រាញ់បើមិនដែងធំធំណាជាតិល្អិតប៉ុណ្ណាទេនៅកលុស្រះគេនេះក៏ត្រីច្រើនដែរមានត្រីចម្រុះមានតាំងពីត្រីកញ្ចុះត្រីត្អូនត្រីក្រាញ់ត្រីឡាតហើយយើងដាក់នុយដីត្រីស្អីក៏ជាប់ដែរចឹងជាពិសេសត្រីក្រាញ់នឹងចាប់ច្រើនជាងគេដោយសារវាសម្បូរខ្លាំងជាងគេហើយនុយដីវាស្អុយស្អុយវាចូលចិត្តស៊ីកន្លែងនេះដាក់ដេកដួលបកាយតែអត់ឃើញជាប់ត្រីដល់ពេលចូលកន្លែងកលុនេះមួយយើងឃើញទាញខ្លាំងទាញខ្លាំងចេះដឹងថាត្រីរៀងធំគួរសមហើយមានណាលើកមកត្រីក្រាញ់ធំមែនប៉ុន្តែវាជាត្រីក្រាញ់ធំត្រីប៉ុណ្ណាណៃដែរត្រីក្រាញ់នេះយើងយកទៅស្ងោរជ្រក់ឬក៏អាំងជូំពិលអីឆ្ងាញ់ណាស់ត្រីស្រែអញ្ចឹងធំធំមកពេលណាទៅស្បដែរកន្លែងតម្រាំបានយើងផុតពីត្រីក្រាញ់មកចូលបានដែងអីមួយពីរអីមានទឹកមាត់លេបបន្តិចអញ្ចឹងកន្លែងនេះយើងបានដែងមួយទៀតហើយដែងក៏យើងបានគួរសមដែរប៉ុន្តែជាភេទត្រីដែងរឹងហើយមកបកាយនេះមើល3ដងជិបទាំង3ដងដោយសារបន្លាយត្រីវាដើរអញ្ចឹងត្រីវាច្រើនមកពេលណាក៏ជិបដែរបន្លាយហើយកន្លែងនេះយើងចូលត្រីរស់មួយអេមដែរកន្លែងនេះត្រីរស់ធំណាហើយជាខ្ទង់កន្លះគីឡូដែរកន្លែងនេះបានត្រីទក់មួយធំហ្នឹងឯងរៀងក្រាន់ត្រីហ្នឹងមិនជាថិតឬក៏មិនជាស្គមនេះត្រីសែយើងប៉ុណ្ណឹងហើយអបអត់ជុំទេត្រីនេះមើលតាមសភាពហ្នឹងយើងអបអត់ជុំទេមកក្តាប់ខ្ញុំអត់ជុំដែរអញ្ចឹងដូចជាខ្ទង់កន្លះគីឡូដែរត្រីមួយនេះអញ្ចឹងយើងបានមួយធំហ៎តែប៉ុណ្ណឹងយើងបានទុកគ្រឿនថ្លឹងគីឡូអាធំនេះធំធំគ្រឿនត្រីស្រែបន្ទាប់ពីត្រីទក់ធំជាប់មកគឺមានអីទៀតទេមានតែត្រី តែនេះជាប់អាត្រីទក់មួយទៀតត្រីទក់ដូចជាត្រីបណ្ដើកូនត្រីបណ្ដើកូនប៉ុន្តែអាបណ្ដើកូនហ្នឹងវាអត់ស៊ីទេវាស៊ីអាត្រីផ្សេង ពេល ហើយបន្ទាប់ពីយើងមើលពេលយប់ហើយយើងដើរសារពេលព្រឹកម្ដង សារ ចូលដល់ក្បាលព្រឹកនេះមិនសូវជាជាប់ប្រហែលទេដោយសារតែត្រីវាដាច់មាត់អស់ខ្លះច្រើនវានៅខ្លះដាច់មាត់ខ្លះពេលព្រឹកយើងមិនសូវសង្ឃឹមទេសង្ឃឹមមកពេលយើងមើលពេលយប់បកទី1ទី2ហ្នឹងគឺបានត្រីច្រើនពេលព្រឹកចេះវាយើងដេកយូរដែរយើងទ្រាំបានយើងទៅសារវាអញ្ចឹងវាដាច់មាត់ច្រើនហើយនេះគឺជាទេសភាពវាលខាងខ្ញុំដាក់បកៃគឺទេសភាពស្អាតណាស់មានទាំងវាលស្រែវាលស្រូវមានខ្ទមចាំស្រែម្ចាស់ស្រែគេធ្វើអញ្ចឹងព្រឹកឡើងមានអារម្មណ៍ថាស្រស់ស្រាយថែមជាងយើងដើរដាក់បកៃចេះទៀតអាត្រីកញ្ចុះនេះវាជាប់វាលងទឹកឡើងងាប់ឡើងរឹងដាក់ក្នុងស្រះនេះបានត្រីចម្រោះបើយើងដាក់នុយដីនេះត្រីជាប់ចម្រោះត្រីស្អីក៏ជាប់ដែរបានទាំងត្រីលូញក៏ជាប់ដែរត្រីលូញចឹងពេលព្រឹកយើងបានផ្សំគ្នា4 10ក្បាលថែមទៀតវាគ្រាន់ជាងយើងដើរសារបើយើងទុកទៅវាមានត្រីជាប់ខ្លះដែរតែវាមិនជាប់ច្រើនទេយើងបានគួរសមដែរទក់ក៏បានជាប់មួយមួយបដាបដាបដារៀងទូចទូចតែទក់បានអាធំមួយកាលពីយប់ព្រឹកឡើងមើលបានតែត្រីក្រាញ់ភាគច្រើនគឺជាប់ត្រីក្រាញ់ច្រើនព្រោះត្រីក្រាញ់វាចូលចិត្តស៊ីនោះអានុយដីនេះហើយក្រាញ់ធំធំណាត្រីក្រាញ់ខាងខ្ញុំដោយសារវាចេញពីស្រះវាមានស្រះអភិរក្សធំមួយដល់ពេលខែភ្លៀងអញ្ចឹងវាឡើងមកវាព្យាយាមអង្កែលខ្លួនមកពេលខ្លះពេញវាស្រែភ្លៀងហើយអញ្ចឹងយើងដើរចាប់ក៏បានត្រីហើយនេះស្រះក្រោយផ្ទះខ្ញុំដាក់ពីយប់ជាប់មួយដល់ពេលព្រឹកឡើងយើងជាប់មួយទៀតប៉ុន្តែវាលងទឹកបាត់ហើយងាប់បាត់ហើយដែងធំអ៊ូជាប់ពីយប់ហើយយើងជាប់ពីយប់ដល់ពេលព្រឹកឡើងយើងទៅសារវាជាប់ងាប់រឹងបាត់ហើយធំណាស់ត្រីដែងនេះចឹងនេះជាលទ្ធផលយើងបកាយមួយយប់បានមិនជាច្រើនណាស់ទេប៉ុន្តែអាចមកហូបបានយើងអាចទុកហូបបានហើយនេះបានធំមួយហ្នឹងឯងយប់មិញនេះធំនេះឯងហើយមានត្រីចម្រោះដូចឃើញអញ្ចឹងមានត្រីក្រាញ់ត្រីឡាត្រីចោះ